សង្សារកងគ្រាន់តែគាត់ចាប់ផ្ដើមឡើងមុនភ្លាមសុំបាយកាត់ពឹបហ្មងចូលចិត្តធ្វើបាបចិត្តកូនស្រីគេម្លេះឥឡូវត្រីក្រហមចាប់ផ្ដើមកែប្រែមុខគាត់ពីបែបនេះទៅជាបែបនេះណាបងប្អូនទាំងអស់ស្បែកមុខប្អូនស្រីឥឡូវហ្នឹងណាបងប្អូនទាំងអស់គ្នាតែមុននឹងគាត់ទទួលបានស្បែកមុខស្រស់ស្អាតបែបនេះគឺគាត់ឆ្លងកាត់ស្បែកមុខដែលមានបញ្ហាមុនខ្លាំងមករាប់មិនអស់ហើយបងប្អូនទាំងអស់គ្នាអាចស្ដាប់ feedback ចេញពីអតិថិជនខាងអូនបានសួស្តីអូន ចាអូនជាភ្ញៀវអតិថិជនដែលព្យាបាលមុខនៅហាងកញ្ញានប៊ីងមុនដំណងត្រីក្រហមនៅខាងក្រុងបាវិតពិតប្រាកដមែនអត់អូនចាពីមុនអូនមានបញ្ហាមុនខ្លាំងមែនបើចាអញ្ចឹងអូនកើតមុនពីមុនប្រហែលខែប្រហែលឆ្នាំដែលអូនទៅសម្រេចចិត្តមកព្យាបាលកន្លែងបងចាអញ្ចឹងនេះជាស្បែកមុខដែលបងអូនស្រីគាត់ទទួលបានលទ្ធផលដែលបន្ទាប់ពីព្យាបាលស្បែកមុខនៅហាងកញ្ញានប៊ីញិចមុនមួយរយៈមកបងប្អូនទាំងអស់គ្នាអញ្ចឹងចំពោះបងប្អូនដែលគាត់មានបញ្ហាដូចជា ខ្ញុំនិយាយពីមុនដែលថាមានមុនអាឡែស៊ីខ្លាំងមុនខ្ទុះខ្លាំងទៅព្យាបាលកន្លែងគេលេងជាគេលេងទទួលព្យាបាលគឺអាចមកព្យាបាលកន្លែងអូនបានគឺតនីជួនតែម្ដងព្យាបាលតែមួយរយៈនឹងទទួលបានស្បែកមុខសស្អាតម៉ត់រលោងដូចជាប្អូនស្រីតែម្ដងណាអញ្ចឹងបងអូនដែលគាត់ចង់អញ្ជើញមកទទួលសេវាកម្មខាងអូនគឺទីតាំងគឺនៅតំបន់សេដ្ឋកិច្ចមហាតាននៅក្នុង VCK ផ្ទះលេខ44ផ្ទាល់តែម្ដងព័ត៌មានបន្ថែមកុំភ្លេច chat ចូលក្នុង page ជាមួយតំណែងតាមលេខទូរស័ព្ទណាអរគុណ។